chịu xâm lên sạc cùng bố rấy ông cờ. Dinis vượt chút xâm lên sạc cùng bố rấy ông cờ. ខ្មែរពិភពលោកតាំងនៅលើលេខ 3271 South Chicken Road, Crong Roland, North Carolina, South Carolina, America. ពិជសំឡេងសហគមន៍បរិយង្គជាសំឡេងប្រមូលផ្ដុំខ្មែរជុំវិញសកលលោក ដើម្បីថែរក្សាការពារវប្បធម៌អរិយធម៌ទំនៀមទម្លាប់ប្រពៃណីនិងអត្តសញ្ញាណជាតិខ្មែរឲ្យបានគង់វង្សតរៀងទៅកម្មវិធីផ្សាយរបស់សំឡេងវិទ្យុសហគមន៍បរិយង្គររួមមានព័ត៌មានជាតិបទវិចារណកថានិងនីតិផ្សេងៗដូចជាប្រវត្តិសាស្ត្រសង្គមវិជាអប់រំសាសនាវប្បធម៌ នឹងនីតិវេទិកាសេរីលក្ខណឹងឡាក់បាទខ្ញុំប្រកាសណាខ្ញុំបាទកណិសុខសូមក្រាបថ្វាយបង្គំព្រះធេរានុធិរៈជាទីសក្ការៈសូមជម្រាបសួរអស់លោកអ្នកជាអ្នកស្ដាប់វិទ្យុសំឡេងសហគមន៍បរិយង្គរជាទីរាប់អាន ពោទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈសូមមានដល់ប្រជាជនគ្រប់ប្រអងនិងលោកអ្នកនាងឲ្យបានសពកាលសពវេលាតរៀងទៅកំបីគ្លៀងគ្លាតឡើយ បាទលំដាប់តទៅនេះខ្ញុំបាទសូមជូនកម្មវិធីផ្សាយសម្រាប់ថ្ងៃ 400ខែមិញ ឆ្នាំមកអតសពុទ្ធសករាជ2560ត្រូវនៅថ្ងៃពុធទី15ខែកុម្ភៈគ្រិស្តសករាជ2017បាទបន្តទៅទៀតនេះសូមអរលោកអ្នកនាងស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលរាយការណ៍ដោយអ្នកនាងមានសម្បត្តិពីទីក្រុងភ្នំពេញ ចា៎នាងខ្ញុំសូមអរគុណតែពេលនេះនាងខ្ញុំសូមជូនព័ត៌មានសំខាន់ៗប្រចាំថ្ងៃជាមុនសិនអ្នកវិភាគកឹមសុខផ្ញើបណ្ដាមុនពេលលោកអាចនឹងត្រូវជាប់ពន្ធនាគារលោកហ៊ុនសែនប្តឹងអ្នកវិភាគនយោបាយដើម្បីបំបិទមាត់អ្នកឥទ្ធិពលករេខានត្បូងនាយកថាបងប្រុសរបស់លោកគីមចុងអ៊ុនត្រូវបានសម្លាប់ដោយសារគេបំពុលឥណ្ឌាមានបំណងនាំចេញឧទ្ធរណ៍ពីកិច្ចការពហុតុលាការប្រឡាត់ក្នុងស្រុកមកខ្លួនទៅកាន់40ប្រទេស នាងខ្ញុំសូមជូនព័ត៌មានពុស្តាអ្នកវិភាគកឹមសុខផ្ញើបណ្ដាមុនពេលលោកអាចនឹងត្រូវជាប់ពន្ធនាគារនៅថ្ងៃនេះលោកកឹមសុខអ្នកវិភាគសង្គមបានថ្លែងតាម Facebook ផ្ទាល់ខ្លួនរបស់លោកថាបើបាត់បទមានរបស់លោកមួយរយៈដោយសារការជាប់ពន្ធនាគារឬក៏រហូតដល់បាត់បង់ជីវិតដោយប្រការណាមួយប្រជាជនបន្ទិញសន្យាបន្តអនុវត្តបណ្ដាមរបស់ខ្ញុំ ទី1លោកជំរុញឲ្យមានការបង្រួបបង្រួមរវាងក្រុមអ្នកនយោបាយជាតិប្រជាធិបតេយ្យដើម្បីបង្អែកសង្ឃឹមឈ្នះរបស់ប្រជារាស្ត្រ ទី2លោកកឹកចិត្តអត់ពរអខលាហានក្នុងការអនុវត្តសិទ្ធិរបស់ពួកគាត់ក្នុងការចូលរួមតស៊ូមតិស្របតាមរដ្ឋធម្មនុញ្ញលោកបន្តថាជាប្រវត្តិសាស្ត្រពួកមេដឹកនាំកម្អាលកុម្មុយនីស្តកម្រជាញគូប្រជាជននយោបាយរបស់ខ្លួនណាស់តែពិតជាកម្រឈ្នះស្មារតីរួមកម្លាំងប្រជាធិបតេយ្យដ៏ធំរបស់ពលរដ្ឋក៏ដែរប្រទេសកម្ពុជាមានអំណាចការផ្លាស់ប្តូរទៅកាន់ប្រជាធិបតេយ្យនីតិរដ្ឋមិនបំភ្លឺច្បាប់ដែលលើកដំណើរការយុតិធម៌ជា
ប្រាំពីរខែកុម្ភៈខាងមុខនេះតាមម្ដងរបស់លោកហ៊ុនសែនពីបាត់បរិហារកិច្ចតេតតងទៅនឹងករណីបាញ់សម្លាប់លោកកែមលីលោកហ៊ុនសែនប្តឹងអ្នកវិភាគនយោបាយដើម្បីបំបិទមាត់អ្នកឌីគុណ អញ្ញាធិបបានត្រៀមយ៉ាងប្រកាសបង្កដើម្បីឃ្លាំមើលរាល់សកម្មភាពរបស់លោកកឹមសុខបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីប្តឹងទារលុយកន្លះលានដុល្លារពីអ្នកវិភាគរូបនេះទាក់ទងទៅនឹងការអធិប្បាយរបស់លោកអំពីកិច្ចកម្មបាញ់សម្លាប់លោកកែមលីអ្នកវិភាគសង្គមនយោបាយដ៏ល្បីមួយរូប
អ្នកខ្លបមើលសិទ្ធិមនុស្សនៅតំបន់អាស៊ីហៅចំណាត់ការខាងច្បាប់របស់លោកហ៊ុនសែនថាជាការធ្វើឲ្យពលរដ្ឋមិនពេញចិត្តនឹងការដឹកនាំរបស់រដ្ឋាភិបាលមានការភ័យខ្លាចចំពោះការនិយាយរិះគន់របស់រដ្ឋាភិបាលដោយចាត់ទុកថាការទាញលុយរបស់លោកហ៊ុនសែនគឺជារឿងគួរឲ្យអសំណោច លោកប្រេតអាដាមនិយាយអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីបានចាត់ទុកថាការវាយប្រហារខាងប្រជាបពីលោកហ៊ុនសែនប្រឆាំងនឹងលោកកឹមសុខអ្នកវិភាគនយោបាយមើលរូបគឺជាយុទ្ធសាស្ត្របិទមាត់អ្នកបញ្ជាមតិលោកហ៊ុនសែនបានអភិបណ្ដឹងទៅកាន់តុលាការដំបូងកាលពីថ្ងៃច័ន្ទសប្ដាហ៍នេះដើម្បីទាមទារឲ្យតុលាការផ្ដន្ទាទោសលោកកឹមសុខនិងរំលឹកឲ្យអ្នកវិភាគរូបនេះសងប្រាក់ចំនួនកន្លះលានដុល្លារអាមេរិក លោកហ៊ុនសែនបានសម្រាប់ប្រដឹងលោកកឹមសុខបន្ទាប់ពីអ្នកវិភាគរូបនេះធ្វើការអធិប្បាយតាមវិទ្យុអេស៊ីសេរីដោយលើកឡើងថាគណៈបកកម្មាណៃនេះជាប់ពាក់ព័ន្ធទៅនឹងការសម្លាប់លោកកែមលែងលោកហ៊ុនសែនបានបញ្យលក្នុងពេលបណ្ដឹងរបស់លោកថាការលើកឡើងយ៉ាងដូចនេះធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងកិត្តិស័ព្ទរបស់គណៈបកកាន់អំណាចរបស់លោក លោកប្រេតអាដាមបានប្រាប់វីអូអេថាលោកហ៊ុនសែនមិនចង់លើការរិះគន់ណាមួយចំពោះរដ្ឋបាលរបស់លោកឡើយដូច្នេះលោកសម្រាប់ប្តឹងលោកកឹមសុខដើម្បីជាការព្រមាន សភានឹងពិភាក្សាពីសន្តានកម្មច្បាប់ស្តីពីគណៈបកនយោបាយ គណៈកម្មាធិការចិន្តរៃរដ្ឋសភាបានសម្រេចយកថ្ងៃទី 20 ខែកុម្ភៈឆ្នាំ 2017 ប្រជុំពិភាក្សាពីសន្តានកម្មច្បាប់ស្តីពីគណៈបកនយោបាយ អ្នកនាំពាក្យរដ្ឋសភាមកពីគណៈបកកម្មាណៃលោកឈៀងវុនបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយពីប្រជុំគណៈកម្មការចិន្តរៃនៅព្រឹកថ្ងៃទី 15 កុម្ភៈថាការបើកកិច្ចប្រជុំនេះក្រោយពីបានទទួលរបាយការណ៍ពីគណៈកម្មការទី 6 ទី 4 ដែលទទួលភារកិច្ចសិក្សាអំពីសំណើរបស់រំលងរៀងច្បាប់នយោបាយដែលបានបង្កើតឡើងកាលពីឆ្នាំ 1997 និយាយចំមកអៃដាំហូវាន់នៅទីនេះខ្ញុំបានឆ្លើយជាមួយអៃដាំហូវាន់ពីរដ្ឋលើកពីរឿងហ្នឹងគឺ យើងមានការសរសើរត្រង់ថាភារកិច្ចរបស់យើងជាអ្នកអំណាចគឺជាអ្នកទទួលសិទ្ធិអំណាចវិជាប្រដ្ឋរបស់ឆ្នោតរបស់យើងនឹងគឺមកតទល់សម្ដីគ្នាតទល់ទស្សនៈនយោបាយគ្នានៅក្នុងរដ្ឋសភាគឺតំណាងឲ្យវេទិកាប្រជាធិបតេយ្យបាទហើយបើគណៈយើងដើរចោលវេទិកាហ្នឹងប្រជាធិបតេយ្យនឹងដើរយ៉ាងម៉េចទេបាទនឹងដើរយ៉ាងម៉េចទេហើយដូចខ្ញុំនិយាយពី ថ្ងៃទី13ចឹងថាប្រជាធិបតេយ្យផ្លូវនៅវែងឆ្ងាយណាស់ផ្លូវនឹងយើងត្រូវខំប្រឹងពួតដៃគ្នាធ្វើដំណើរឆ្ពោះទៅប្រជាធិបតេយ្យតាមច្បាប់បាទថ្ងៃមុននេះខ្ញុំបាននិយាយច្បាស់ហើយថានៅលើផ្លូវនឹងមានស្មៅដុះអីប្រទេសប្រហែលចឹងទៅយើងត្រូវជម្រះចោលហើយអ្នកខ្ញុំនិយាយហ្នឹងគឺអ្នកជម្រះនឹងមិនមែនកម្រិតខ្វែងទេមិនមែនប្រជាពលរដ្ឋទេរូបជាប្រដ្ឋឲ្យសិទ្ធិតែអ្នកណារីហើយអ្នកការពារពិតគាត់នៅ
ក៏ប៉ុន្តែជាប្រន្តត្រូវអនុវត្តច្បាប់របស់រដ្ឋជានីតិរដ្ឋហើយបើកណាយើងតើខុសផ្លូវនីតិរដ្ឋត្រូវជំរះវិចារចេញ ឲ្យសម្អាតដើម្បីឲ្យផ្លូវរបស់យើងស្រួលដើរទៅចំណែកឯលោកហូវ៉ាន់ដំណាងនេះមកពីគណៈបកប្រឆាំងបានថ្លែងប្រាប់ក្រុមអ្នកសារព័ត៌មានដែរថាការសម្រេចនេះគឺជាការធ្វើឡើងលឿនពេកបន្ទាប់ពីមានបានភាសាជាមួយគណៈបកនយោបាយទាំងអស់នៅកម្ពុជាទី1គឺខ្ញុំសូមឲ្យពន្យាពេលមេត្រា15ហ្នឹងក្នុងការរៀបចំប្រធានគណៈបកសារជាថ្មីក្នុង កិច្ចការដែលវាមានបញ្ហាដែលត្រូវរៀបចំហើយនឹងមេត្រា 1 ទៀតមេត្រា 48ដែលយើងត្រូវរៀបចំនិយត្តិភាពឲ្យគណៈបានដំណើរការធម្មតាឡើងវិញហើយយកទៅជូនមហាផ្ទៃហើយបញ្ហានេះវាចេះក្នុងច្បាប់ដែលព្រៀងនេះគឺដាក់ 90 ថ្ងៃហើយខ្ញុំសូម 180 ថ្ងៃបើនិយាយ 90 ថ្ងៃគឺ 3 ខែហើយខ្ញុំសូម អត់ស្រួលទេឧទាហរណ៍ការរឹសមេបៈថ្មីអានឹងគឺគ្រប់ជ្រុងជ្រោយតែតាំងពីមូលដ្ឋានរហូតដល់កពូលបានរៀបចំកើតហើយប្រើពេលវេលាស្ទងស្ទាបច្រើនហើយដូច្នេះយើងខ្ញុំយល់ថាវាពេលហ្នឹងវាមិនសុខមិនគ្រប់គ្រាន់ប៉ុន្តែអង្គប្រជុំព្រមមិនព្រមទេសូមជម្រាបប៉ុណ្ណឹងប៉ុណ្ណឹងការស្នើទី 1បាទខ្ញុំការស្នើពី2ខ្ញុំគ្រាន់ថាឲ្យពេលនឹងពន្យាការប្រជុំវិសាមញ្ញនឹងឲ្យឬក៏ប្រជុំនានានឹងឲ្យឬក៏វិភាសាច្បាប់នឹងឲ្យវាយូរបន្តិចឲ្យវាវែងចឹងបន្តិចដើម្បីឲ្យវាគ្រប់ជ្រុងជ្រោយឲ្យវាទលំទលាយព្រោះខ្ញុំបានលើកថាថ្ងៃ 13
dân bị chung mà chân trai mà đón thôi mà đá vô tao cái nạn cam ca chùm nén cứ cái nạn cam ca tí bằng muối nên cái nạn cam ca tí buồn để tao bị nứt là nâng đã bị nứt nó bị lươn bê bị nứt là mà ngay ngày đập buồn hay ngày tao ngày nay ngày đập rắm mà bị chung với những chân tha anh nâng dân chân ôi bình dìa bê cái lỗi dân ai dễ đẹp chân sẽ khá sẽ la dân ai mỗi cái nạn bạc bẹ con xên xê như rư cơ mà hai chuân thì cung thì vô lấy thì lùm thì lấy đâm bây áo chấp báo nó về căn tay là o nó về chị bọn mới để dân tham mưu thất đôi chị khai bình tạo khó bình hay bánh hà thịt bấy cái nhóm lưu lan từ cái nhóm bạc giả ca đi bạc giả ca cái nhóm cơ bản chẩm riêp đây hồi ở đám chuyên quân là những chị xã xa giá cái nhóm ra vì dương về tâm tâm mà lúc bị sao tới nạ cam môi bằng kia tí cái nóng dân là ca phía tràn viện tay nó dây tầm lực trò hạ đôi gì dễ bắt ấy mùi ở nó dây quân khai tiết thế tao bê bọt cho nó chắc nhầm ta chạm mọi bọt cho nó ở hai tờ còn dịa bê là ở phót tờ hai chạm bát giá ca là ó dân rụp rụp nên dây cái này nâng về thuế nó là thuế nhân cứ ta dân bị sao nạ cam chấp bạp nâng trong pi cái nạ bạn bóng tờ rụp nên tờ anh ấy chiều với đây nhom lực láng ở nhom sùng đồng có hay là tầng oan nắng ông ở chân trái miền đam trường quân đam chiêm diệp thì đám của cọt bàn cứ cả bọt sài nông bành hạt tầng oan này hỏi hỏi còn nắng ấy để dương dễ thả với để nhom lực láng đôi chiều với đây dương mình sọc nè đôi dương mình sọc nè hỏi với đại dương sông bình diệp bến cứ còn mình mà đại bộ dế nhưng trong bình diệp bến trong bộ miền ca lầm bá na cái nông hay bảy giá ca rồi dương mưa khơi tha vì mình chỉ lòi tê và sân chỉ biết đôi giả bảy giá ca đôi giả khai phẩm phân bị con đập buôn à bộ vun đó nâng tầm bảy giá ca ba chân là bảy giá ca ấy cứ mưa ta khơi lòi mà trong chỉ bỏ cái nhóm nhóm miền tập bản năng đi hay với đặt nhầm lực láng nhầm còn lực láng bên này đại phục nhầm mệnh nhạc nằm phía nhầm còn tên thì dây với đại chỉ bất cá đại dương miên ca chạy chạy nên được nông ai chân trái tập bản năng đã bây ở lộ chỉ được chỉ tu tư tập bản năng để thông ở côn vạn chấm phố ca cho một chung kia thì thông mà đá dương mình miên là với đại cái cô ca bê ca ai thì bê ca thì rồi dương tàu miền cụm đất mối cứ tha khăn ông chưa được tài được nè ná cứ tha ở lộ ná khi nhom mình sống đại chủng hô ở dương tàu vĩnh dương và chúng của khang nhom miền cả nặng thì bàn dương và chúng cả nặng bá khi miền rập về ngõ và chúng nên tới thì chết nên tới tha tá dương ngày mà phê nắng dân cú cho luôn một chúng rư một cụ mến kia ca chlai áp tình áo mát đặc luôn là một cái nhóm câu cổ rốt sẽ đây dùm bách bỏ cả nạ bị bá rồi bỏ dương nhóm đài ta bắt nâng bà Sẽ là ổn thô lực bên bậc ca xa cỏm các đàn này đã xảy tế văn nì nơi bậc thang này sẽ là ổn thô bán xong bà lạc lực bên bậc ca xa cỏm lực xong nồng lượng rồi bán này xảy tế văn nì thang ngày tì bà phê bàm bì cục phê chân nằm bì bà bàm bì kháng mục chỉ bằng tốt xung sạp các lời đăng rồi bán này xảy tế văn nì bác rộng này xa bò nè mình sẽ là ổn thô đôi tổ tên ចង់បានការស្នាក់នំប្រតិបត្តិការពីរដ្ឋាភិបាលពីស្នាក់នំរបស់ខ្លួនតែចង់និយាយទៅខ្លួនឯងស្រេចជាអ្នកមិនខាន់និយាយចង់ទៅសមត្ថភាពអាណាទៅវិស័យ
ban chỉ mới thân đặc mòn được bao nhiêu lần còn để chọn ban chất là thô chọn ban cam đoan thiên bậc cao được cao trở lại tôi thì còn vừa cao bằng con tay bằng ពលរដ្ឋមានអន្តរជាតិវិញកូរ៉េខាងត្បូងនិយាយថាបងប្រុសរបស់លោកគីមចុងអ៊ុនត្រូវបានសម្លាប់ដោយសារគេបំពុលទីភ្នាក់ងារចារកម្មរបស់កូរ៉េខាងត្បូងបាននិយាយនៅថ្ងៃពុធនេះថាលោកគីមចុងណាំដែលជាបងប្រុសម្ដាយផ្សេងគ្នារបស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនត្រូវបានបំពុលដោយជនសង្ស័យពីរនាក់ជាភ្នាក់ងារសេតារីរបស់ប្រទេសកូរ៉េខាងជើង ទីភ្នាក់ងារចារកម្មក៏បានអញ្ជើញដែលថាប្រទេសកូរ៉េខាងជើងបានរៀបចំផែនការសម្លាប់លោកគីមចុងអ៊ុនជាយូរមកហើយគួររំលឹកថាលោកគីមចុងណាំត្រូវបានគេសម្លាប់នៅប្រទេសយុនហោមមួយកន្លែងនៅក្នុងទីក្រុងកូឡាឡាំពួរនៅប្រទេសម៉ាឡេស៊ីនៅពេលលោកកំពុងត្រៀមធ្វើដំណើរពីប្រទេសនេះទៅកាន់ទីក្រុងម៉ាកាវប្រទេសចិនកាលពីថ្ងៃអង្គារមិញសមិញ ក្រៅពីហេតុការណ៍នេះបានកើតឡើងវិធានទៅប្តីស្តីទីប្រទេសកូរ៉េខាងត្បូងបានហៅហេតុការណ៍នោះថាជាភស្តុតាងស្ដែងមួយបង្ហាញអំពីភាពប្រេបផ្សៃនិងអមនុស្សធម៌នៃរបបដឹកនាំរបស់លោកគីមចុងអ៊ុនយោងតាមសារព័ត៌មានខ្យល់ដូរបស់ជប៉ុនបានឲ្យដឹងថាស្ត្រីជនជាតិកូរ៉េខាងជើងពីរនាក់ដែលត្រូវបានសង្ស័យថាជាអ្នកបំពុលលោកគីមចុងណាំក៏ប្រហែលជាស្លាប់រួចរាល់ហើយដែរក្រោយពីសម្លាប់លោកគីមចុងណាំ ឥណ្ឌាមានបំណងនាំចេញឧទ្ធម្ភាគចៈពហុទូតនីតិផលិតក្នុងស្រុកមកខ្លួនទៅកាន់40%រដ្ឋមន្ត្រីការពារជាតិឥណ្ឌាបានធ្វើការបង្ហាញនៅមូលឧទ្ធម្ភាគចៈពហុទូតនីតិឥណ្ឌាស្របពេលដែលក្រុមហ៊ុនរបស់ឥណ្ឌាកំពុងមានកម្ពស់បំណងអភិវឌ្ឍឧទ្ធម្ភាគចៈក្នុងស្រុកម៉ាក់ មន្ត្រីបណ្ដោះតាមការរាយការណ៍ក្រុមហ៊ុនកូនអភិវឌ្ឍន៍ជំហានថ្មីនៅអធិការកងទ័ពជើងទឹកព្រមទាំងធ្វើការហាងថាឧទ្ធម្ភាគចៈនៅបំពេញដំណើរការដែលម៉ាស៊ីនភ្លោះនិងប្រព័ន្ធបេសកកម្មសម្រាប់បំពេញតាមដំណើរការនិងអាវុធរបស់យោធាឥណ្ឌាប្រភពពីសារព័ត៌មាន Diffinews បានជួបផ្សាយថាក្រៅពីការពុតកងការបញ្ជាទិញផ្នែកការពារជាតិក្នុងស្រុកក្រុមហ៊ុនក៏មានគោលដៅចំពោះការនាំចេញទៅក្រៅប្រទេសមានគោលបំណងសម្រាប់ផ្លាស់ប្
ជាសម្រាប់ព័ត៌មានជាតិបានទទួលស្ដាប់ព័ត៌មានជាតិនិងអន្តរជាតិដែលផ្សាយចេញពីស្រុកខ្មែរ
Chúng ta nhận ra cùng bởi anh có xôm ở lúc này nên sẽ đọc lúc bởi thiện ốc sớm thu hư bài cá ẩm phí xa cùng bởi anh có nâng vị trả nạ cả thà clay clay đầy ẩm phí bởi tế chết rồi bỏ dường đèl miễn sẽ kể đáp đối tỏ tờ. លោកអ្នកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានខ្ញុំបាទស្ទើរតែមិនពិបាកពិចារណាអ្វីទេលោកអ្នកនាងស្ដាប់នៅព័ត៌មានក្នុងស្រុករៀបរៀងដោយអ្នកនាងមានសម្បត្តិក៏លោកអ្នកនាងបានជ្រាបស្រាប់ហើយគឺដំណើរវិវត្តនយោបាយរបស់ខ្មែរយើងគឺអ្នកកាន់អំណាចផ្ដាច់ការគេធ្វើដំណើរចំពោះទៅបំបិតសិទ្ធិសេរីអ្នកណាដែលហ៊ានតវ៉ាពីរឿងអ្វីមួយក៏ដោយឲ្យតែប៉ះពាល់ដល់រដ្ឋាភិបាលប៉ះពាល់ដល់អ្នកកាន់អំណ
ដំណើរការនេះមិនមែនជាជនជាតិខ្មែរខ្លួនឯងទេគឺការដំណើរការនេះពិតជាការឡើងអំពីជនជាតិបរទេសគឺជនជាតិយួនធម្មតាដែលនៅពីក្រោយខ្នងរបស់គណៈប្រជាជនអាញ់ម៉ាតគឺថាឲ្យតែមានខ្មែរម្នាក់ណាហ៊ានតវ៉ាពីរឿងអ្វីគេក៏ក្តេចម្ដងមួយម្ដងមួយតទៅអស់បាបបបតបខ្លាចក៏ប៉ុន្តែខ្ញុំបាទជឿថានៅពេលនេះហើយដែលខ្មែរទៅតែភ័យរលឹកមិនបាក់មិនបបមិនក្លោបមិនក្លាច ក្តីមួយត្រួយមួយឡើងដល់ទៀតក្តីមួយត្រួយមួយឡើងដល់ទៀតក្តីមួយទៀតត្រួយបួនត្រួយដប់ត្រួយ100ត្រួយ20ប៉ុណ្ណឹងមើលមិនសែនដល់ឡើងប្រុងព្រាតវាក៏នឹងរីកស្គាល់តរទៀតខ្ញុំជឿថាខ្មែរយើងចាប់ពីពេលនេះហើយនឹងមានអាយុជីវិតព្រោះនៅជាប្រទេសឯករាជ្យតរទៀតបន្ទាប់ពីពួកគេបានបំបត្តិចិត្តសេរីនេះបើសិនណាជាធ្វើស្រួលយើងក៏មិនអាចដឹងខ្លួនដែរឥឡូវនេះគេដូចជាដាស់សតិយើងហើយសូមទានជ្រាប បាទលោកអ្នកជាសមាជិកសមាជិកានៃសហគមន៍បរិយង្គោជាទីមេត្រីខ្ញុំបាទពុំមានអ្វីនឹងថ្លាថ្លែងអំពីសហគមន៍បរិយង្គោទេដោយដាច់ទូរស័ព្ទពីអ្នកចាំចាំការបរិយង្គោរបស់យើងគឺពីលោកសូសុភ័ក្រនិងលោកយុសរុនពុំមានឃើញមានការទាក់ទងអ្វីគ្នាឡើយខ្ញុំបាទដូចជម្រាបហើយជម្រាបធៀបថាមិនសូវជាហ៊ានទូរស័ព្ទទៅទាក់ទងអ្វីទេខ្លាចយីថា យើងចេះតែជាជ្រែកនៅក្នុងពេលវិស្មកាលឥឡូវវិស្មកាលរបស់ខ្មែរក៏ឈានទៅរកការបញ្ចប់ហើយបាទគឺថានៅក្នុងថ្ងៃដែលលោកអ្នកកំពុងស្ដាប់នេះគឺខ្ញុំបាទកំពុងតែរៀបចំអីវ៉ាន់ចាក់ដំណើរចេញពីទីក្រុងដាឡាទៅកាន់ក្រុងវីស៊ីញ៉ាគឺទៅក្បែរក្បែរបូរីអង្គរទៀតហើយតែ6ម៉ោងដូចគេថា Spring is around the corner ថារដូវលក្ខជាលោះវានៅគៀនគៀនយើងនេះហើយបាទវាជិតមកដល់ហើយដូច្នោះខ្ញុំបាទក៏សរសៀលគៀនគៀនទៅរកទីក្រុងបរិយង្គោរបស់យើងបាទអំពីដំណើរការនៅក្រុងដាឡាឬក៏នៅក្នុងរដ្ឋតិចានេះតើខ្ញុំបាទបានទៅកន្លែងណាទៀតខ្លះគឺខ្ញុំបាទបានទៅហូស្ទននិងទៅអូក្លាហូម៉ាស៊ីធី នៅរដ្ឋអូក្លាហូម៉ាដើម្បីសួរសុខទុក្ខសមាជិកសមាជិកាយើងខ្លះៗមួយអ្នកពីរអ្នកតាមដំណើរដែលខ្ញុំបានអាចធ្វើទៅបានរៀបចំណងមិត្តភាពគ្នាហើយរឿងរឹតតែប្រសើរហើយក្រៅពីនោះក៏ខ្ញុំបានផានដល់លេងបងប្អូននានានៅក្នុងទីក្រុងដាឡានេះហើយក៏បានទៅវត្តដាឡាវត្តចិត្តពុនខេមរារ៉ាមួយក៏បានសំណេះសំណាលជាមួយព្រះសង្ឃ ដែលមានពីគួសងមួយអង្គពីកម្មជាក្រមលោកក៏បានរៀបរាប់អំពីការស្គាល់ច្បាស់នៃលេខការទៅលោកហើយលោកក៏មានឲ្យគាត់នៅពាក្យស្លោករបស់ខ្មែរបុរាណដែលលោកថាមិនមែនលោកជាអ្នកបង្កើតទេគឺពាក្យនេះបង្កើតតាំងពីជាទួតជាលួតជាធិរបស់លោកនៅឯខ្មែរក្រមហើយបើនៅខ្មែរក្រមគេហ៊ានយាយគឺយួនប្រកាសជាដាក់គុកហើយ ឃ្លានេះមានសេចក្តីដូចតទៅនគរប្រទេសសៀមប៉ិនពេនគរប្រទេសខ្មែរប៉ុនកោះសវណ្ណភូមិ
នគរមាសពេជ្រពិភពលោកអ្នកឯណាក៏ចង់បានប្រទេសខ្មែរដែរនគរស្រុកយួនសូនសោះរលាយទៅជាផេះព្រៃនគររលំភ្នំពេញរលាយស្រុកសៀមខ្ចាត់ខ្ចាយក្រៀមស្កកក្រីក្រហានយច្រាមណ្ដោយច្រាមណ្ដោយវាទៅពេញលិញនៅអង្គរវត្តបាទពីនេះមិនដឹងជាមានន័យយ៉ាងណាទេសូមលោកអ្នកស្ដាប់ពិចារណាបោះចោលបាទ នេះជាដែលខ្ញុំបានធ្វើដំណើរទៅនេះដល់តេមពីនោះគឺថាសារៈសំខាន់មួយដ៏ធំគឺប្តីម្ចាស់គុណទុយចាតិកាវត្តជាទពន្ធខេមរារាមព្រះអង្គមានប្រតិជ្ញាថ្លានឹងដង្ហែព្រះពុទ្ធរូបមួយអង្គមកពីប្រទេសខ្មែរយកមកបណ្ឌិតស្ថាននៅបរិយអង្គរបស់យើងខ្ញុំបាទតាំងនាមឲ្យសមាជិកសម្ជការនៃសហគមន៍រង្គោសូមស្វាគមន៍ និងសូមអបអរសាទរជាអ្នកកັບការចំពោះប្រតិព្រះអង្គដែលចង់ជួយកសាងបរិយអង្គរយ៉ាងនេះព្រះអង្គក៏នឹងចាត់ចែងថ្ងៃព្រះពុទ្ធរូបនៅក្នុងថ្ងៃពិធីបុណ្យចូលឆ្នាំខ្មែរនៅបរិយអង្គរថ្ងៃទី 29 ខែនេះសូមអញ្ជើញចូលរួមដើម្បីសន្សំកុសលឲ្យបានជួបនឹងព្រះពុទ្ធព្រះធម៌ព្រះសង្ឃទៅក្នុងជាតិទៅអនាគតសូមអរគុណសូមជម្រាបលាខ្ញុំបាទដល់ខាំស៊ឹមរាយការណ៍ជូនស្នាប់ពីទីក្រុងដាឡាប្រទេសសហរដ្ឋអាមេរិក